ឯឡំជីវតៃបានប្រទួលជួបប្រតិភូក្រុមហ៊ុនចិនចង់មកវិនិយោគពីប្រទេសចិនមកដែលកំពុងតែស្វែងរកលើសក្តានុពលសេដ្ឋកិច្ចបាទកាលពីថ្ងៃទី30ខែតុលាឆ្នាំ2018ឯឡំជីវតៃឲ្យបាល់នៃគណៈអាខេតកម្ពុជាបាទបានទទួលជួបប្រតិភូក្រុមហ៊ុនវិនិយោគទុនមកពីប្រទេសចិនឈ្មោះសៀងហៃហុងមានក្នុងគោលបំណងស្វែងយល់អំពីសក្តានុពលសេដ្ឋកិច្ចកម្ពុជាក្នុងបំណងមកដាក់ទុនវិនិយោគរុស្ស៊ីក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចក្នុងខេត្តកំពតអាណំជីវតៃអភិបាលខេត្តបានជម្រាបជូនភ្ញៀវអំពីសក្តានុពលលើវិស័យសំខាន់ៗមួយចំនួនដើម្បីជាចំណាប់អារម្មណ៍ដល់ប្រតិភូចិនក្នុងនោះមានវិស័យឧស្សាហកម្មវិស័យរ៉ែនិងធម្មពលវិស័យទេសចរវិស័យឧស្សាហកម្មនិងកសិកម្មវិស័យសាធារណការនិងដឹកជញ្ជូនរួមនឹងវិស័យជាច្រើនទៀតដែលខេត្តកំពតមានសម្រាប់ជាឱកាសផ្ដល់ដល់អ្នកវិនិយោគទុនក្នុងការមកប្រទេសនេះនឹងមកវាដូចជាប្រទេសនេះដែលកំពុងចូលមកហ្នឹងដែលបានកំពុងដំណើរការនិងកំពុងមានបំណងដាក់វិនិយោគទុនរកស៊ីនៅក្នុងខេត្តជាប់មាត់សមុទ្រមួយនេះនៅក្នុងកិច្ចជំនួបនេះឱកាសនោះដែរលោកហុងងៀនប្រធានប្រតិភូចិនក៏បានបញ្ជាក់អំពីគោលបំណងនៃទស្សនកិច្ចនិងកិច្ចពិភាក្សានេះពេលនេះដែរគឺដើម្បីសិក្សាស្វែងយល់អំពីសក្តានុពលក៏ដូចជាលទ្ធភាពដែលខេត្តកំពតមានសម្រាប់ធ្វើអភិវឌ្ឍក៏ដូចជាការដាក់ទុនរកស៊ីក្នុងខេត្តកំពតលោកហុងមានប្រធានប្រតិភូចិនក៏បានបញ្ជាក់ទៀតថាក្រុមហ៊ុនលោកមានបំណងចង់ដាក់ទុនរកស៊ីនៅខេត្តកំពតនេះគឺជាបំណងចង់ប្រែក្លាយខេត្តកំពតទៅជាតំបន់ផ្នែកសេដ្ឋកិច្ចមួយយ៉ាងធំពលគឺចង់ឲ្យមានការអភិវឌ្ឍជឿនលឿនដូចនៅក្នុងខេត្តឆងជៅប្រទេសចិនឬក៏នៅសិង្ហបុរីដែលតាមការសម្លឹងមើលទៅកម្ពុជាយើងពុំទាន់មានគម្រោងដូចនោះនៅឡើយទេយ៉ាងនេះហើយដើម្បីសម្រេចនៅគម្រោងដ៏ធំនេះគឺលោកហុងងៀនក៏បានបញ្ជាក់ផ្ដោតសំខាន់ទៅលើការវិនិយោគពាក់ព័ន្ធលើវិស័យដឹកជញ្ជូនជាចម្បងដើម្បីជាការធានាឲ្យគ្រប់គ្រាន់ក្នុងការទាក់ទាញវិនិយោគនានាបន្ថែមទៀតផងក្នុងនោះលោកហុងងៀនក៏បានបញ្ជាក់ផ្ដោតទៅលើការធ្វើកំពង់ផែទីលានយន្តហោះផ្លូវរថភ្លើងល្បឿនលឿនកំពតទៅភ្នំពេញមកកំពតទៅខេត្តសេនុរួមនឹងបំណងគម្រោងជាច្រើនទៀតដែលក្រុមហ៊ុនប្រតិភូកំពុងសិក្សាទន្ទឹមនឹងនោះលោកក៏សូមឲ្យអាជ្ញាធរខេត្តឬជំនាញពាក់ព័ន្ធមានការសហការគ្រប់គ្រងព្រមទាំងថែមការធានាទាំងសន្តិសុខនិងផ្លូវច្បាប់គ្រប់គ្រាន់ផងដែរហើយបើតាមការបញ្ជាក់របស់ប្រធានប្រតិភូចិនរុងនេះនឹងសម្ដែងការរំពឹងទុកថាគម្រោងវិនិយោគរបស់លោកមកដាក់ទុនរកស៊ីនៅខេត្តកំពតនេះនឹងអាចឈានដំណើរការឆាប់ៗនេះរហូតដល់ 80% នៅចំពោះមុខនេះយកការឆ្លើយតបឯកឧត្តមជឿតៃអភិបាលខេត្តកំពតក៏បានបញ្ជាក់ថាកម្ពុជាបច្ចុប្បន្នក្រោមការដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបាទសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីប្រទេសជាតិមានសុខសន្តិភាពនិងការធានាស្ថិរភាពនយោបាយព្រមទាំងការធានានូវផ្លូវច្បាប់គ្រប់គ្រាន់ពេញលេញសម្រាប់ការវិនិយោគនិងអ្នកវិនិយោគទាំងក្នុងនិងក្រៅប្រទេសមកដាក់ទុនរកស៊ីនៅកម្ពុជាបាទពិសេសគម្រោងធំៗនោះក៏ត្រូវដាក់ឆ្លងទៅក្រមប្រឹក្សាអភិវឌ្ឍ CDC ឬក៏រដ្ឋាភិបាលនិងរដ្ឋសភាជាអ្នកសម្រេចឯដំជឿតៃក្នុងនាមរដ្ឋបាលខេត្តបានសម្ដែងនិក្រីសង្ឃឹមចំពោះគម្រោងវិនិយោគមួយនេះនៅពេលឆាប់ឆាប់ខាងមុខនឹងមានការកាត់សរសើរព្រមទាំងសន្យាការសហការគាំទ្រជានិច្ចនៅជាមួយក្រុមហ៊ុនសៀងហៃហុងសៀនមានបំណងមកដាក់ទុនរកស៊ីនៅខេត្តកំពតដែលជាតំបន់ជាប់មាត់សមុទ្រមួយនេះដើម្បីជាផលប្រយោជន៍ជូនប្រយោជន៍រួមជូនដល់គ្នាទៅវិញទៅមករវាងខេត្តកំពតនិងក្រុមហ៊ុនសៀងហៃហុងមានបាទអរគុណព័ត៌មានរបស់ជាតិយើងឃើញថាក្រុមហ៊ុនរបស់ចិនមកវិនិយោគច្រើននៅកម្ពុជាអញ្ចឹងមិនខុសពីសម្ដេចតេជោបានលើកឡើងទេថាជនជាតិចិនគេមកវិនិយោគនៅប្រទេសកម្ពុជាគេមិនមែនមកបំពេញចង់បានប្រទេសកម្ពុជាយើងទេបាទអញ្ចឹងហើយសម្ដេចក៏បានពន្លិចនៅរំលឹកនៅការវិនិយោគនោះផងដែរថាក្នុងខែត្រឹមខែមេសាជនជាតិចិនបានដាក់ទុនមកកម្ពុជា17,000,000,000,000ដុល្លារឯណោះបាទគឺច្រើនមែនទែនអញ្ចឹងហើយឃើញថាអ្នកវិនិយោគចិនសម្លឹងឃើញប្រទេសកម្ពុជាយើងខ្លាំងខ្លាមែនទែនបាទនេះគឺជាមោទនភាពមួយដែលប្រទេសកម្ពុជាយើងមានសន្តិភាពត្រឹមត្រូវទើបអ្នកបរទេសគេហ៊ានមកអភិវឌ្ឍ